បាទសូមជម្រាបសួរបងប្អូននៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញរបៀបដំឡើង Google Drive នៅលើ Explorer បាទអញ្ចឹងនេះបងប្អូនឃើញប៉ុន Drive ខ្ញុំគឺនៅក្នុង Explorer ឃើញអានឹងសម្រាប់ផ្ទុកឯកសារ file ផ្សេងផ្សេងបាទឥឡូវខ្ញុំសូមចែកវិធីដំឡើង Google Drive វិញបាទយើងអាចដាក់នៅក្នុង file Explorer ដែរណាយើងមិនបាច់បើក website Google Drive ទេបើយើងបើក Explorer ទៅយើងទុកឯកសារនៅលើ Explorer តែម្ដងបាទអញ្ចឹងនេះយើងចូល file Google File Stream ហ្នឹងមកបងប្អូនណាបាទ Google File Stream ហ្នឹងមកចុច link ខាងលើនេះបាទ Google Drive បាទចុច link ហ្នឹងមកបាទហើយយើង scroll ចុះក្រោមបាទរកពាក្យ download បាទ scroll រកបាទនេះនេះ install setup drive for desktop ហ្នឹងបាទចុច download បានណាបាទអញ្ចឹងដោយសារខ្ញុំមាន IDM អញ្ចឹងខ្ញុំ download លឿនណាបាទអញ្ចឹងបងប្អូនចង់បាន IDM សូមតាក់ទងមកខ្ញុំណាតម្លៃគូថ្លៃបាទជាងទីផ្សារពាក់កណ្ដាលបាទគឺ10ដុល្លារប្រើបានឡាយស្ថានបាទ full license ណាបងប្អូនមិនមែន credit ទេបាទអញ្ចឹងនេះខ្ញុំ download ហើយខ្ញុំបើក file ហ្នឹងដែល download ហ្នឹងខ្ញុំ install បាទខ្ញុំ install Google Drive ហ្នឹងបាទឃើញនេះ IDM ខ្ញុំឡាយសិនណាបងប្អូនបាទអញ្ចឹងខ្ញុំបើក file Google Drive មកហ្នឹងនេះ download ហើយហើយសូម double click លើវាហើយយើង click ទាំងពីរហ្នឹងមកហើយយកពាក្យ install ណាបងប្អូនបាទ install ទៅយើងរងចាំវាដំណើរការហើយបន្ទាប់មកយើង close ក៏បានឬក៏ចុច run យើងចុច run គឺបានថាចុះឈ្មោះជាមួយ generate ជាមួយ Gmail យើងតែម្ដងបាទខ្ញុំយល់ឡានបាទបាទអញ្ចឹងវាកំពុងតែ generate ជាមួយ Gmail ខ្ញុំនៅក្នុង Chrome បាទអញ្ចឹង get start មកបាទចុច get start ទៀតមកបាទនេះគឺ template ផ្សេងផ្សេងទេបាទវាយកពាក្យ sign in មកណាបងប្អូនបាទបងប្អូនអត់មាន Gmail បងប្អូនបង្កើតខ្លួនឯងមកណាតែដោយសារខ្ញុំមាន Gmail ហើយបាទបាទ Google Drive គឺដាក់បានឯកសារច្រើនជាង OneDrive បាទ OneDrive free បានតែ 5G ឯង Google Drive បាន 10G បងប្អូនបាទ Google Drive គឺ 15G មិនមែន 10G ណាបងប្អូនបាទអញ្ចឹងព្រោះថាយើងចុច sign in មកបាទបាទ sign ម្ដងទៀតបាទ sign in នេះ got it មកបាទរត់ inbound ទៀតមកបាទចុច sign in មកបាទវាសក្សេសហើយបងប្អូនណាអញ្ចឹងវា generate file នៅក្នុង website Google Drive ហ្នឹងដាក់នៅលើ file Explorer Windows Explorer យើងបាទអញ្ចឹងខ្ញុំបិទឲ្យបើកឡើងវិញឃើញ Google Drive បងប្អូនបាទវាកំពុងតែនេះ set up បាទអញ្ចឹងយើងយក download បាទដាក់នៅក្នុង file manager មកណាបាទទីចែកហ្នឹងហើយចុច open មកបាទបាទ open drive ហ្នឹងមកអញ្ចឹងវាចេញហើយបងប្អូនណាបាទវាចេញនៅក្នុង Windows Explorer ហ្នឹងហើយបាទនេះគឺ setting វាបាទយើងដាក់ឲ្យវា offline ក៏បានបាទនេះវាចេញនៅក្នុង notification ហ្នឹងហើយហើយវាចេញនៅក្នុងបាទនេះ Google Drive នៅក្នុង File Explorer តែម្ដងបាទបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងហើយបងប្អូនមានចំណល់ឆ្ងល់ត្រង់ណាអាច comment នៅខាងក្រោមវីដេអូហ៎ហើយបងប្អូនត្រូវការកម្មវិធី software computer មាន license អាចតាក់ទងខ្ញុំបាទទាំង VPN ទាំង Netflix Amazon អីបាទខ្ញុំមានលក់ជូនបាទតម្លៃទូថ្លៃបាទបាទអញ្ចឹងអរគុណហើយជួបគ្នានៅវីដេអូក្រោយទៀតបាទសូមជម្រាបលា